សូមស្វាគមន៍មកពុកម៉ែបងប្អូនគ្នាបាទចូលមកកាន់ Channel Pedelin បាទអញ្ចឹងថ្ងៃនេះខ្ញុំមានរូបមន្តបាទបំពន់សុខភាពផ្លូវភេទមួយមុខទៀតហើយបាទចង់ចែកជូនដល់ពុកម៉ែបងប្អូនគ្នាបាទដែលគាត់មានបញ្ហាអាចសមត្ថភាពផ្លូវភេទបាទខ្សោយផ្លូវភេទរួមភេទឲ្យអត់បានយូររួមភេទឲ្យអស់កម្លាំងពីខ្លួនបាទអញ្ចឹងខ្ញុំសូមណែនាំមកគាត់ប្រើនៅរូបមន្តមួយនេះហើយរូបមន្តមួយនេះបាទខ្ញុំបានស្រាវជ្រាវបាទរកបាទពីប្រទេសក្រៅបាទខាងប៉ែអឺរ៉ុបគេជួយប្រើហើយប្រើទៅឃើញថាមានប្រសិទ្ធភាពខ្ញុំក៏យកបាទមកចែករំលែកដល់ពុកម៉ែបងប្អូនគ្នាបាទហើយរូបមន្តមួយនេះបាទមិនថាបរិះនារីទេបាទពិសាបានទាំងពីរបាទញ៉ាំបានទាំងពីរតែម្ដងបាទអញ្ចឹងរូបមន្តវាគឺមានបាទខ្ទឹមសខ្ញីក្រូចឆ្មាបាទហើយពងទាឬក៏ពងមាន់ក៏បានដែរហើយនឹងទឹកឃ្មុំបាទពុកម៉ែបងប្អូនគ្នាម្ដងបាទអញ្ចឹងទៅមើលពីរបៀបបាទធ្វើរូបមន្តនេះទាំងអស់គ្នាបាទយើងកោសខ្ញីឥឡូវខ្ញុំចេះស្បកខ្ញីសិនបាទឥឡូវខ្ញុំកោសបាទខ្ញុំចិត្តខ្ញីរួចហើយបាទយើងកោសវាទៅបាទឥឡូវខ្ញុំគិតថាវាប៉ុណ្ណឹងបានហើយបាទខ្ញុំដាក់ល្មមបានហើយបន្តមកបាទគឺយើងកោសខ្ទឹមសយើងត្រូវបកសបកវាចេញផងបាទខ្ទឹមសយើងដាក់3-4ក្រពើឲ្យទៅបាទបន្ទាប់ពីយើងកោសវារួចហើយបាទយើងចិត្តក្រូចឆ្មាដាក់មកចំហៀងទៅយើងច្បាច់វាចូលបន្ទាប់ពីយើងច្បាច់ក្រូចឆ្មារួចបាទយើងយកស្លាបព្រាមកកូរវាបាទបន្ទាប់ពីយើងកូរវាហើយបាទយើងគូសពងមាន់ដែរបាទសំទោសបាទគូសពងទាបាទពងទាគឺយើងដាក់ទាំងអស់តែម្ដងបាទហើយយើងកូរវាបាទជាចុងក្រោយគឺយើងដាក់ទឹកឃ្មុំមកបាទជាការស្រេចហើយបាទទឹកឃ្មុំគឺយើងដាក់តាមចំណង់ចំណូលចិត្តរបស់យើងទៅដាក់ទឹកឃ្មុំប៉ុណ្ណឹងបានហើយបាទយើងកូរវាទៅបាទយើងអាចពិសាបានហើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងពិសាមុនពេលចូលគេងបាទចំនួនបាទ15នាទីទៅ20នាទីបាទពុកម៉ែបងប្អូនទាំងអស់គ្នាហើយយើងពិសាបានទាំងបរិះទាំងនារីបាទមិនទាស់មិនអីទេបាទអញ្ចឹងបាទសម្រាប់អ្នកខ្សោយអាចសមត្ថភាពផ្លូវភេទបាទកុំភ្លេចបាទធ្វើពិសាវាទាំងអស់គ្នាតែម្ដងទៅបាទអញ្ចឹងបាទយើងពិសាហើយបាទលេងមានបាទបញ្ហាដែលអាចសមត្ថភាពខ្សោយផ្លូវភេទអីហ្នឹងបាទលេងមានទៀតហើយបាទក្នុងមួយសប្តាហ៍បាទយើងធ្វើពិសាឲ្យបាន2 ទៅ 3 ដងបាទក្នុងមួយសប្តាហ៍បាទមានពេលបាទពិសារាល់ថ្ងៃតែម្ដងទៅបាទធ្វើពិសារាល់ថ្ងៃអញ្ចឹងកម្លាំងរបស់យើងបាទកើនឡើងបាទជារៀងរាល់ថ្ងៃដូចគ្នាបាទអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណេះទេបាទចាំជួបគ្នានៅវីដេអូក្រោយបាទសូមអរគុណនិងសូមជម្រាបលា